may rian ti 149 ka yol dang pi ka ruom phet phiek 2 phnai kho som sva kum on lok leu srey nem prajjemmet neak snam saksar svai yol ampi kruosa dae che sthaban chombang dae prajjemmet chach ban tak tai nang samrab jeung krob khnie ne leu phan dai ni កម្មវិធីនេះជាជំនួយយ៉ាងសំខាន់នឹងជាសិក្តីត្រូវការជាចាំបាច់ដល់មនុស្សគ្រប់រូបគួរយល់ដឹងសូមសិក្សាស្វែងយល់ជាមួយយើងខ្ញុំបន្តទៅប្រកបណាស់នៅពេលដែលយើងគិតអំពីកន្លែងដែលយើងតតួបានសិក្តីពិតអំពីភេទយើងត្រូវមកមើលបົດគម្ពីរដោយដែលយើងបានលើកឡើងរួចមកហើយចៅតិយកថាជំពូក24ខ5 ដល់ឲ្យមនុស្សប្រុសមានរយៈពេលសម្រាប់មួយឆ្នាំសម្រាប់ការក្រេបទឹកខ្មុំហើយបន្ទាប់មកកម្ពីហេប្រ៊ឺចំពุก13ខ4បានបង្ហាញឲ្យឃើញថាភេទគឺលើកពីសម្រាប់ការបង្កើតកូនចៅទៅទៀតប៉ុន្តែសំកត់សម្គាល់ខកម្ពីនេះនៅក្នុងចំពุกន័យអំពីអ២២ខ្ញុំគិតថាខកម្ពីនេះគឺជាខកម្ពីល្អបំផុតមួយនៅក្នុងព្រះកម្ពីន័យអំពីប្រធានបទ នៃភៀបស្និទ្ធស្នានៅក្នុងអភិភិពាព្រះយេស៊ូវមិនបានមានបន្ទូអអ្វីអំពីអភិភិពានេះទេតែលោកបោនិយាយអំពីអភិភិពានេះនៅពេលដែលលោកកម្ពុងឆ្លោញសំណួរដែរគ្រិស្តបរិស័ទនៅក្រុងកូរិនថោសបានសួរលោកនៅក្នុងសម្បទមួយនៅពេលដែលលោកមកដល់ចម្ពុះដែរនិយាយអំពីអភិភិពាគឺកូរិនថោសខ្សែទី1ចម្ពុះ7លោកអ្នកមកដល់ផ្នែកថ្មីនៅក្នុងការកំពីនេះ លោកអ្នកបានពិនិត្យមើលសញ្ញាថ្មីនឹងដឹងទាំងអស់អំពីរឿងនោះលោកចាប់ផ្ដើមចម្ពោះ7ដោយនាយកថាបងប្អូនបានសរសេរសម្បុតទៅខ្ញុំបន្ទាប់មកលោកចាប់ផ្ដើមនិយាយរឿងទាំងនេះដែលពួកគេបានសរសេរផ្ញើទៅលោកចម្ពោះដែលនាយកអំពីអំពីពីនេះគឺជាចម្ពោះមួយដែលគួរឲ្យចាប់អារម្មណ៍លោកអ្នកត្រូវសិក្សាចម្ពោះនេះហើយគួរតែយកចិត្តទុកដាក់លោកអ្នកកំពុងសិក្សាចំណ្លាយរបស់លោកប៉ូល ដល់សំនួរដែរអ្នកក្រុងកូរិនថូសបានសួរឥឡូវនេះនៅពេលដែលលោកអ្នកសិក្សាស៊ីជំនឿលើចំឡ ாய் ទាំងអស់លោកអ្នកមានអត្តបទអានអំពីអអ្វីដែលជាសំនួរនៅពេលដែលយើងសិក្សាចម្ពុះនយាយអំពីអំពីពៀននេះយើងបាននិយាយថាខ126គួរតែជាខដែលត្រូវបានដាក់បន្ទាប់ពីក្រុមខទាំងអស់នៅក្នុងចម្ពុះនេះលោកពូនបាននិយាយនៅក្នុងខ126ថា ខ្ញុំយល់ឃើញថាបើគ្មានគូស្រករដូចនេះប្រសើរហើយគឺយោងទៅតាមសភាបការតັ້ງតែងសពថ្ងៃនេះបើមនុស្សមានភៀបដូចនេះប្រសើរមិនត ாய் សភាបការតັ້ງតែងនៅសពថ្ងៃនេះគឺជាអ្វីប្រកាសណាស់សភាបការនោះគឺជាការបៀតបៀនគ្រីសបរបស់សັດដំបងបាននោះនៅក្រោមការគម្រាមកំហែងនៃការបៀតបៀននៅក្នុងរយៈពេល300ឆ្នាំដំបងនៃប្រវត្តិសាស្ត្ររបស់ក្រមជំនុំ ហើយវាមិនពិបាកទេដើម្បីឲ្យបានយល់ថាប្រសិនបើលោកអ្នកត្រូវបានគេបៀតเบียนហើយត្រូវបានបោះឲ្យធ្វើជាចំណីរបស់សត្វតោវានឹងងាយស្រួលច្រើនជាងឆ្ងាយណាស់សម្រាប់លោកអ្នកប្រសិនបើលោកអ្នកមិនមានប្រពន្ធនិងកូនទេលោកអ្នកអាចត្រមត្រើបានអំពីអវ័យដែលនឹងកើតឡើងចំពោះខ្លួនលោកអ្នកប៉ុន្តែតើមានអវ័យដែលនឹងកើតឡើងចំពោះកូនឬប្រពន្ធរបស់លោកអ្នក នោះគឺជារឿងដែលមិនអាចទ្រាំទ្របានដូច្នេះពួកគេបានសរសេរសម្បទផ្ញើមកលោកពោលយងទៅតាមសភាបការតັ້ງតែងនៅសប្តាហ៍ថ្ងៃនេះសភាបការនោះគម្រាមកំហែងអ្វីអ្វីទាំងអស់នៅក្នុងចម្ពុះនេះពួកគេបានសួរលោកពោលនៅសំណួរដូចជាតើកូនរបស់យើងគួរតែរៀបការនៅសប្តាហ៍ថ្ងៃនេះដូចជាតាមពេលធម្មតាដែរឬទេហើយលោកពោលបានឆ្លើយថាទេជាច្រើនដង នៅក្នុងចម្ពោះនេះលោកនិយាយថាបើគ្មានគូស្រករដូច្នេះប្រសើរហើយគឺយោងទៅតាមសភាបការត任តែងសពថ្ងៃនេះបន្ទាប់មកពួកគេបានសួរសំណួរថាប្រសិនបើពួកគេសម្រេចចិត្តនៅលីវតើពួកគេគួរតែមានតំណែងខាងរូបកាយដែរឬទេលោកប៉ោបាននិយាយថាទេប្រសិនបើអ្នកមិនរៀបការនឹងមិនមានតំណែងខាងផ្លូវភេទទេនោះមិនត្រូវឆេះឆួលដោយចំណងតណ្ហាឡើយ ឥឡូវនេះលោកនាយកថាប្រសិនបើពួកគេមិនអាចគ្រប់គ្រងខ្លួនឯងបានឬបើចង់មានការរួមភេទនោះគួរតែរៀបការរៀបការនឹងល្អជាងឆោតឆួលដោយចំណង់តណ្ហាប៉ុន្តែលោកនាយកយងទៅតាមសភាពការតាំងតៃនៅសប្តាហ៍នេះវាល្អជាងប្រសិនបើពួកគេមិនរៀបការនឹងមិនមាន সম্প ណ្ឌភាពខាងផ្លូវភេទចុះចំណែកឯអ្នកដែលបានរៀបការរួចហើយ តើពួកគេគួរតែមានជីវិតផ្លូវតាមធម្មតាដែរឬទេលោកប៉ោបាននិយាយថាឥឡូវនេះចំណែកឯស mnu ដែរអ្នករាល់គ្នាបានលើកឡើងនៅក្នុងសម្បុតផ្ញើមកឯខ្ញុំទី1តើមានសម្ព័ន្ធភាពខាងផ្លូវភេទល្អដែរឬទេប្រកបជាល្អជាការល្អដែរមនុស្សប្រុសមានប្រពន្ធហើយមនុស្សស្រីមានប្តីចំណងខាងផ្លូវភេទខ្លាំងប៉ុន្តែពីពីពីខ្លាំងល្មមនឹងមានពួកគេ ហើយផ្ដោតជីវិតខាងផ្លូវភេទដែលមានលំនឹងនិងបានសម្រេចនៅក្នុងពិភពលោកដែលចលាចលក្រែអាពីពីពីត្រូវតែជាកន្លែងដែលមានភីបទៅវិញទៅមកគឺប្តីខិតខំបំពេញចិត្តប្រពន្ធហើយប្រពន្ធត្រូវខិតខំបំពេញចិត្តប្តីដែរអាពីពីពីមិនមែនជាកន្លែងដែលត្រូវក្រោកឈើឡើងដើម្បីសិទ្ធិរបស់ខ្លួនទេអាពីពីពីគឺជាការសម្រេចចិត្តដើម្បីបំរើគ្នាទៅវិញទៅមកទោះបីជានៅលើក្រែ ឬនៅខាងក្រៅក៏ដែរអនុញ្ញាតបន្តឲ្យមានការរំភេតលើកលែងតែព្រំព្រៀងគ្នាទៅវិញទៅមកដោយទុកពេលសម្រាប់អធិដ្ឋាននិងត ोम សម្រាប់តែពេលយ៉ាងដូចនេះប៉ុណ្ណោះសាតាំងមានវិធីលបងយើងនៅពេលដែលយើងមិនអាចទ្រាំបានខ្ញុំនិយាយដូចនេះដើម្បីបើកសិតឲ្យបងប្អូនមិនមែនចង់បង្កបងប្អូនទេ នេះគឺជាដំបូមានដលល្អមួយសម្រាប់អាពីពីពីដែលនិយាយទៅលើការរួមគ្នាខាងរុកកាយរវាងប្តីប្រពន្ធជាគ្រីសបរស័តពាក្យសំខាន់នៅក្នុងអាពីពីពីខាងផ្លូវភេទរបស់ប្តីប្រពន្ធដែលជាគ្រីសបរស័តមិនមែនជាអវយវដែលត្រូវអវយវដែលខុសអវយវដែលមិនស្យុំឬអវយវដែលធម្មតាទេពាក្យដែលសំខាន់គឺទៅវិញទៅមកតើទៅវិញទៅមកយ៉ាងដូចម្ដេច នៅពេលដែលលោកអ្នកមកដល់ភៀបស្និតស្នាលនៅក្នុងពីពីពីនៅក្នុងចំណោមមនុស្សដែលបានរៀបការជាយូរមកហើយតើមានអ្វីដែលខុសដែរឬទេតើមានអ្វីដែលអក្រក់ដែរឬទេខ្ញុំគិតថាចម្លើយគឺគ្មានអ្វីរវាងប្តីនិងប្រពន្ធដែលខុសទេប្រសិនបើការទំនាក់ទំនងមានការពេញចិត្តទៅវិញទៅមកវាមិនមែនជាអ្វីដែលមកជុំត្រូវឬខុសទេវាគឺជាអ្វីដែលទៅវិញទៅមក សុំកត់សម្គាល់ថានោះគឺជាការតាំងចិត្តនិងការសម្រេចចិត្តអាភិវិភាគឺជាការសម្រេចចិត្តហើយលោកកំពុងនិយាយនៅត្រង់នេះអំពីផ្លូវភេទនៅក្នុងអាភិវិភាអាភិវិភាគឺជាការសម្រេចចិត្តដើម្បីផ្ដល់ការស្របបានឬបម្រើគ្នាទៅវិញទៅមកទោះជានៅលើក្រែឬនៅខាងក្រៅក៏ដោយប៉ុន្តែយើងមានគំនិតមិនពិតទាំងនេះអំពីមโนសញ្ចេតនាលោកអ្នកដឹងទេដូចជាយើងនិយាយអ៊ីចឹង យើងធ្លាក់ក្នុងសេចក្តីស្រឡាញ់នោះប្រៀបបីដូចជាលោកអ្នកកំពុងដាល់តាមផ្លូវហើយមានរនធំមួយដែលហៅថាសេចក្តីស្រឡាញ់ហើយលោកអ្នកធ្លាក់ចុះទៅក្នុងរននោះនៅពេលដឹងថាលោកអ្នកបានធ្លាក់ចុះទៅក្នុងរនដែលហៅថាសេចក្តីស្រឡាញ់នោះចាប់ផ្ដើមប្រវេប្រវ៉ាដើម្បីព្យាយាមចេញពីរននោះខ្ញុំមិនអាចប្រាប់លោកអ្នកបានទេថាមានប្តីប្រពន្ធប៉ុន្មានអ្នក ដែលខ្ញុំបានអង្គុយជាមួយជាមួយជាច្រើនឆ្នាំកន្លងតើនោះហើយពាកសម្តីចាប់ផ្ដើមឡើងគឺខ្ញុំមិនស្រឡាញ់គេទៀតទេឃើញទេលោកអ្នកធ្លាក់ចោលទៅហើយឆ្លោះប្រកាយគ្នាมันមានសុវត្ថិភាពឬស្ថេរភាពនៅក្នុងសេចក្តីស្រឡាញ់នោះទេប៉ុន្តែសេចក្តីស្រឡាញ់មិនមែនជាអវ័យដែលលោកអ្នកធ្លាក់ចោលឬចេញពីទេតែវាជាការសម្រេចចិត្តនិងជាការប្តេជ្ញាចិត្តវិញ លោកអ្នកធ្វើការសម្រេចចិត្តក្នុងការបដិញ្ញាជិតសេរីលិមនុស្សមនុស្សហើយប្រកបណាស់សេចក្តីសេរីលិនោះសម្ដៅទៅរកការទំណាក់តំណែងខាងរូបកាយផងដែរដូច្នេះសេចក្តីសេរីលិគឺជារឿងទៅវិញទៅមកនិងជាការតាំងចិត្តឲ្យគ្មានលក្ខណ្ឌទេខ្ញុំចូលចិត្តគន្លែងដែលលោកនិយាយនៅក្នុងការយល់ដឹងអំពីជីវិតខាងផ្លូវភេទរបស់ប្តីប្រពន្ធដែលបានរៀបការរួចហើយ អភិពិពិមិនមែនជាកន្លែងដែលក្រោកឈើឡើងដើម្បីទៀមទាសិទ្ធិរបស់ខ្លួនទេម្ដងទៀតចូលសិក្សាចម្បុកដែលនិយាយអំពីអភិពិពិ២ខទី4ដល់ខទី7នៅក្នុងកូរ៉េនថុកខ្សែទី1ចម្បុក13ហើយប្រានលក្ខណៈទាំង15យ៉ាងនោះនៅក្នុងរឿងអភិពិពិខ្ញុំគិតថាលោកអ្នកនឹងរកឃើញថាវាមានប្រយោជន៍នឹងធ្វើដូចនេះហើយវាងាយស្រួលធ្វើណាស់ មិនស្វែងរកប្រយោជន៍ផ្ទាល់ខ្លួនបដិញ្ញាចិត្តបំរើគ្នាទៅវិញទៅមកសម្រាប់ខ្ញុំនោះគឺជាកម្លាំងដ៏ខ្លាំងដែលបង្កើតឬបំផុសសម្ព័ន្ធភាពខាងផ្លូវភេទប្រសិនបើដៃគូម្នាក់ម្នាក់បដិញ្ញាចិត្តផ្ដលការសុបាយឬការសម្រេចដល់គ្នាទៅវិញទៅមកនោះគឺជាកលលិះដែលធ្វើឲ្យអាពាហ៍ពិពាហ៍សម្រេចឡើងហើយការបង្អត់គ្នាគឺជាអ្វីដែលបដលឲ្យលោកអ្នកមានបញ្ហា លោកនិយាយថាប្តីត្រូវខិតខំបំពេញចិត្តប្រពន្ធហើយប្រពន្ធត្រូវខិតខំបំពេញចិត្តប្តីដែរនៅក្នុងការយល់ដឹងដែលលោកកម្ពុញនិយាយអំពីការរួមគ្នាខាងអំពីការរួមគ្នាតែមួយខាងរូកាយឥឡូវនេះបងប្អូនប្រ h ាយចង់មានពេលដាច់ដោយឡែកពីគ្នាដោយព្រមព្រៀងគ្នាទៅវិញទៅមកដើម្បីអธิษฐานនិងតមបន្តមកត្រឡប់មកវិញជាមួយគ្នាវិញ នោះអាពីពីពីរបស់បងប្អូននឹងកាន់តែរងមមខ្ញុំគិតថាលោកកំពុងតែបញ្ជាក់ពីជីវិតខាងផ្លូវភេទរបស់លោកអ្នកនឹងកាន់តែប្រសាឡើងពួកគេនិយាយនៅក្នុងគម្ពីរដែលត្រូវបានបដិលអោយសម្រាប់អាពីពីពីនៅក្នុងសម្បត្តិពួកសាវកដែលត្រូវបានសរសេរឡើងដោយលោកពេត្រុសនិងលោកប៉ូលថាគម្ពីរសម្រាប់អាពីពីពីគឺព្រះគ្រីស្ទនិងក្រុមជំនុំក្រុមជំនុំនិងព្រះគ្រីស្ទ នៅពេលដែលលោកអ្នកគិតថាប្រក្រឹត្យជាអ្នកគងវៀរក្រុមជំនុំហើយក្រុមជំនុំត្រូវបានគៀវដោយប្រក្រឹត្យនោះគឺជាករណីដែលលោកអ្នកតតូលបាននិយមនៅសម្រាប់ទូនីតិរបស់លោកអ្នកសម្រាប់ប្តីនិងឪពុកប្រពន្ធនិងម្តាយប៉ុន្តែតើលោកអ្នកមើលឃើញរូបភាព ponjol អំពីភេទនៅត្រង់នោះដែរឬទេអ្នកប្រាជ្ញាច្រើននិយាយថាវាស្ថិតនៅក្នុងការប្រកបគ្នានេះ ដែលប្រកฤษក្នុងក្រុមជំនុំមានដែលជាការពន្យល់អំពីការរួមគ្នាតែមួយខាងរូបកាយហើយកន្លែងនោះបង្ហាញឲ្យយើងឃើញម្ដងទៀតអំពីអត្តន័យនៃការរួមគ្នាតែមួយខាងរូបកាយការរួមគ្នាតែមួយខាងរូបកាយគឺជាការប្រកបគ្នារបស់មនុស្សពីរនាក់នឹងដែលត្រូវបានពន្យល់នៅក្នុងការប្រកបគ្នារវាងប្រកฤษនិងក្រុមជំនុំប៉ុន្តែនោះគឺជារឿងខាងវិញ្ញាណដូច្នេះយើងអាចនិយាយបានថា ការរួមគ្នាតែមួយខាងរូបកាយគឺជាការតាំងចិត្តជារឿងទៅវិញទៅមកដោយគ្មានលក្ខណ្ឌនិងត្រូវតែជារឿងខាងអាយវិញ្ញាណដើម្បីឲ្យការនោះស្រេចលាងបានឥឡូវនេះលោកអ្នកប្រហែលជាមានសំណួរតើលោកចង់និយាយយ៉ាងដូចម្តេចតាមរយៈកម្មខាងអាយវិញ្ញាណនេះតើចំណងខាងអាយវិញ្ញាណរវាងមនុស្សប្រុសនិងមនុស្សស្រីគឺជាអ្វីដោយដែលខ្ញុំបាននិយាយជាចរន្តដងរួចមកហើយ នេះមិនមែនជាអ្វីដែលពួកគេធ្វើនឹងអធិដ្ឋានរួមគ្នាទេខ្ញុំគិតថានោះមិនមែនជាអ្វីដែលចំណងខាងវិញ្ញាណមាននៅនោះទេទោះបីវាជារឿងអស្ចារ្យដែលប្តីប្រពន្ធអធិដ្ឋានរួមគ្នាក៏ដោយហើយប្តីប្រពន្ធដែលអធិដ្ឋានរួមគ្នាជាធម្មតានៅជាមួយគ្នាប៉ុន្តែការសង្កត់ធ្ងន់លើចំណងខាងអ َيْ វិញ្ញាណគឺថាចំណងនោះជារឿងផ្ទាល់ខ្លួន តំណែងតំណែងដែលឆ្លុះស្ដ نا បំផុតនៅក្នុងជីវិតមិនមែនជាជីវិតខាងផ្លូវភេទជាមួយប្តីប្រពន្ធរបស់យើងទេតែជាតំណែងតំណែងរបស់យើងជាមួយព្រះជាម្ចាស់វិញអ្នកចិត្តសាស្ត្រម្នាក់ឈ្មោះចាំងបាននិយាយយ៉ាងនេះថាមនុស្សប្រុសនឹងពិភាក្សាអំពីជីវិតខាងផ្លូវភេទរបស់ពួកគេច្រើនជាងដែលពួកគេនឹងពិភាក្សាអំពីជីវិតខាងសាសនាទៅទៀតខ្ញុំជឿថា ចំណងខាងឯវិញ្ញាណគឺជារឿងផ្ទាល់ខ្លួនដូច្នេះលោកអ្នករៀបការហើយពីពិព ිය នោះมันបានคล้ายទៅជាអវ័យដែលលោកអ្នកចង់បានទេឬប្រហែលជាពីពិព ිය នោះជួបប្រទះនឹងការលំបាកលោកអ្នកលើយើងនិយាយថាលោកអ្នកមិនអាចคล้ายទៅជាកំពុងម្ដាយនឹងមនុស្សដែលពេញលក្ខណៈបានទេបើគ្មានជំនួយរបស់ព្រះជាម្ចាស់ទេនោះប្រហែលជាលោកអ្នកកំពុងសួរសំណួរថា ត nu, nu, ើល right> ោកអ្នកតើទូបានជំនួយនោះយ <tít> <tít>. mm ៉ាងដូចម្តេចតើលោកអ្នកបងកើតចំណងខាងអាយវិញ្ញាណនេះយ៉ាងម៉េចខ្ញុំចង់ឆ្លោតសំណួរនោះឲ្យបានច្បាស់តាមដែលខ្ញុំអាចសូមព្រះពរទីនព្វយើងខ្ញុំមានសុភមិរីនចិត្តជួនលោកអ្នកដែលអឹកគិតថ្លៃសូមទំនាក់ទំនងជាមួយយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54រឿងការក្នុងសម្បត្តិដាក់ថានេតិធ្នាក់សិក្សាព្រះកម្ពីប្រចាំថ្ងៃប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជាសូមព្រះជាម្ចាស់ប្រទានពរ